ចាត់តសនិកជនជាទីមេត្រីសម្រាប់ព័ត៌មានសេដ្ឋកិច្ចជាបន្តទៅទៀតនេះសូមងាកមកចាប់រំជាមួយនឹងការនាំចេញស្វាយពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិដោយការពីពេលថ្មីៗនេះមានក្រុមហ៊ុនអាមេរិកមួយបានចុះកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុនកម្ពុជាដើម្បីទិញស្វាយការ៉ាមីតនាំចេញទៅកាន់ប្រទេសរុស្ស៊ីជាលើកដំបូងដោយក្នុងឆ្នាំដំបូងនេះក្រុមហ៊ុនទាំងពីរគ្រោងនាំចេញប្រមាណ ក្រុមហ៊ុនក្រុមហ៊ុនរបស់សារ៉ាត់អាមេរិកបានចុះអនុស្រណៈនៃការយោគយល់គ្នាជាមួយក្រុមហ៊ុនអង្គរគ្រីនរបស់កម្ពុជាដើម្បីនាំចេញស្វាយការ៉ាមីតខ្មែរទៅកាន់ប្រទេសរុស្ស៊ីជាលើកដំបូងកិច្ចព្រមព្រៀងនាំចេញស្វាយការ៉ាមីតខ្មែរនេះធ្វើឡើងនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021ឆ្នាំដំបូងក្រុមហ៊ុនទាំងពីរគ្រោងនាំចេញស្វាយទៅកាន់រុស្ស៊ីចំនួន2000តោនចាប់ពីខែធ្នូឆ្នាំ2021តទៅហើយន
េញស្វាយទៅកាន់ប្រទេសរុស្ស៊ីជាលើកដំបូងនេះនឹងជួយឲ្យកសិករដំណាំស្វាយខ្មែរកាន់តែមានទីផ្សារបន្ថែមទៀតសម្រាប់ការនាំចេញស្វាយរបស់ខ្លួនលោកបានបញ្ជាក់ទៀតថាអនុស្សរណៈនេះបានបង្ហាញឲ្យឃើញពីទំនុកចិត្តពីសំណាក់ក្រុមហ៊ុនបរទេសមកលើកសិផលរបស់កម្ពុជាក៏ដូចជាមកលើក្រុមហ៊ុនរបស់យើងដែលមានបទពិសោធន៍ក្នុងការនាំចេញស្វាយទៅកាន់ទីផ្សារបណ្ដាប្រទេសជាច្រើនដូចជាចិនជប៉ុនសិង្ហបុរីថៃវៀតណាមនិងម៉ាឡេស៊ីជាដើមលោកវណ្ណរទ័យសង្ឃឹមថាកិច្ចព្រមព្រៀងនេះនឹងក្លាយជាការត្រួសត្រាយផ្លូវមួយទៀតសម្រាប់ដំណាំស្វាយរបស់កម្ពុជាចូលទៅក្នុងទីផ្សារអឺរ៉ុបលោកបន្តថាបើសិនជាការនាំចេញទៅកាន់ទីផ្សាររុស្ស៊ីជោគជ័យអង្គរគ្រីននឹងដៃគូនឹងធ្វើការបង្កើនបរិមាណនាំចេញឲ្យបានកាន់តែច្រើនហើយក៏នឹងសិក្សាលទ្ធភាពនាំចេញកសិផលផ្សេងទៀតដើម្បីជំរុញការគ្រប់គ្រងនៅក្នុងទីផ្សាររុស្ស៊ីនិងបង្កើនឱកាសទីផ្សារជាច្រើនទៀតសម្រាប់កសិករយើងផងដែររបាយការណ៍របស់ក្រសួងកសិកម្មបានដឹងថានៅរយៈពេល10ខែឆ្នាំ2021នេះផ្លែស្វាយស្រស់របស់កម្ពុជាមានចំនួន22,141 តោនបាននាំចេញទៅកាន់ទីផ្សារក្រៅប្រទេសក្នុងនោះនាំចេញទៅកាន់ប្រទេសវៀតណាមមានចំនួនជាង 174,775 តោនប្រទេសថៃមានចំនួន 26,569 តោនប្រទេសចិនមានចំនួន215តោនប្រទេសកូរ៉េមានចំនួន124តោនទីក្រុងហុងកុងមានចំនួនជាង50តោនប្រទេសសិង្ហបុរីមានចំនួនជាង16តោននិងប្រទេសកុយវ៉ាត់មានចំនួន71តោន